ខ្ញុំបាទហ៊ុនសេរីវត្តសូមជម្រាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ជាទីមេត្រីមេត្តាការព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃប្រហ័ត្រទី30ខែមីនាឆ្នាំ2017នេះរួមមានបបប្រឆាំងហាក់មានជំនឿថាក្បាលម៉ាស៊ីនដឹកនាំថ្មីគ្មានបញ្ហាសាលាការដាក់ទោសលោកសំរងស៊ីមួយករណីទៀតតាមបណ្ដឹងលោកហ៊ុនសែនរួមទាំងព័ត៌មានមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្
Lúc đáp tỏ tình nhóm bác xong chung phòa miễn phức đá. Cả biệt ngày phút mà xe lệnh cửa xung hạp tây nơi tai bọn to chẳng chào cả tổ tố xoay chế phở cá, tới lời các bạn mà xin đăng nông thamay đồ bọc bạc bạc chàng, và tụ bày chế bạc bạc chàng bàn bình chùn một trầy chùm niên tư quần dốt, vì phía xe lọc cho bác này đồng ná ca xa mà chở tăng các bạn mà xin đăng nông thamay, gọi bị lục xong ràng xí, bọc cá liên lên bị đồng náy chế bạc thiên bạc là đòi. ตุจียังนาขนงปิธีประรบคู่มาเพย์ชนามในประตกาบอกรอบใบหมกมันตีรอสเพียเฟื่องลางเดือดไทยประหอนี่ไม่ได้นอนปะประชังแต่หลบกำศข้าหนึ่งหลบเองใช้เอียงบางฮันจมโฮท่าปะกบาลมาสิ้นดังนอนทำไมระวังปูเก้นังขมิ้นปัญหาหลบยมสะค้อนรีก้าบันไทม์ ไม่ดังนอนกระดาปลาประชังเลือกแรงประหะประหากรีธากาเฟื่อกำนายตำรุงกบาลมาสินดังนอนทำไมกลายเป็นลูกสามหลังซีบานเลียเลยยำนายนู้ท่าขมิ้นปัญหาประตูใบเชียกระทรวงมาพเตยมันตอนตัวสควอชีพลอยกากระดอย การปิดไงปนมาสมัยกระทรวงมาพเตยในแต่อาอังทากาจเรือลูกกำศข้าเอาลางการดำน้ำจีประเทศกระดาปะจุ่มนูลูกสามหลังสีนั่งแต่งจังลูกปอลฮอมลูกเอ็นเชียงนั่งลูกใส่โมสุฮูเอาทเวจีอนุประเทศนู้ท่าพตุยนั่งแหลกคันติกะตรองประกาศใส่ประปีกระทรวงมาพเตยกบาลดำเริ่มเอาปะประช่างปิดดัดมือกะในนี้ลางวิ่ง ก็ปัตย์ในทางไงที่สามสับใครมีดีนี้ประเทศกระดาษปลาสังกูเชียดลูกกำศข้าบานชลายหนึ่งสำนูเนี่ยซาดปอร์มีนกลายบันบันจับปิธีรมลึกคู่มาเผยชั้นในปฏิกากรุบกรอบใบในหมกมันตีรับสเปียจ่าหะมันปลุยบารมปีกาจรานเจ้าระบอกกระซูงมาปฏิในตียอมประเทศนะตัวแหลกคันกะจ่าของประเทศแหลกคันกะ วิสาหกรรมไม่โนปเทียนปเทียนได้อดเมืองเดือดอนุปเทียนกระดาษปลาสังกูชีดลูกเอ็นชัยเอียงได้บานโจรุ่มปิธีนุได้บานบัญชีธาจุ่มนุ่มจิมวยนังมันตรีกระทรวงมหาดไทยกาปีทั้งไงปุ่นมาสมัยลูกทามเมียนพิบบัญชีมินชราอินได้กระทรวงมหาดไทยตัวตัวสกอสมาชิกนังมันจุ่มตัวเติร์นนังการทวีวิสาหกรรมประกาศสายปรมปีรบกันหนักปะประชังนุตีก็พันได้ลูกทาเอาไว้เดินเอาใส่ซ้อนกระดาษปั้นนี้นังพิจิยิมสมรบสมรู้ดำใบชิ้นตลอดการโยกโยน และขั้นจะจ้าประกาศใส่สมบูรณ์นั้นมันอันนี้เอายืงเมียนกบาลมาชินแต่เจ้าหนุ่มประเทศอัตบัยได้ปัจจัยกลายปีสมัยไงตีปีนั้นเตรียมเลี้ยงนั่งบานอนุมัติเลือกวิสาหกรรมแต่เลือกประกาศใส่สมบูรณ์นั้นประกาศนั่งไงแต่บางช่อเอายืงริบจอมกบาลมาชินหนึ่งยังบริทาเบอร์กันนะกระทรวงมหาดไทยแต่ตัวสกอสมาร์ทให้มันยกตัว จมวันการเฟื่องสถานการณ์ปัจจุบันเต้โดยใช้ยิงอาจมีมาสลายหรือหนึ่งในยุคปัจจุบันองค์การควบรวมมือกับวัชนาทมุ่ยหางในไฟลูกซัมกุนทิมีบันเลือกแรงท่าการณ์ในนี้คณะป้าประชังกูแต่สวายโรคการจูบกระทรวงมาเต้มาดองติดดาวใบปัญญุลปีเพียบสลบจับบับเลือดดำนาคาสมัยระบบลุ่นนั่งจมรุ่นยากระทรวงมาเต้บ่มปิ้งตัวในที่ชี้สถาบันไอกระยิบบังคับปริยักษ์งี้สรุลดาวคณะป้าอยู่ใบทวียังน้าไอปุกี้โจรุ่มประกวดประเจน การบอชนาทขังมุกดาวิขมิญกากรมรีกรมไฮดาวใบถิ่นนี้ดาวเพียบตันตร์นังหยุดติดทัวดาวดำนาการบอชนาทในขนงสันสัตสารปรมีนในกระทรวงมหาดไทยในรัสเซียไงตีสามสับใครมีนี้ลูกบุญหุนอนุรัลิกาติกากระทรวงมหาดไทยบานอ้างดาวพิชอบนังสิกรายประกาศปรมีนแทกาเทวสมัยบกนาปาสุนครูจีดกาปิดไงตีปีใครมีนี้ดาวจิรุตั้งประเทียนทำไมนังอนุประเทียนใบรูปนู้ลูกท้ากือเข้านังประกาศสายสปรมปีเตียงจ้านังทำไมในเหลือคันติกะระบกนาปานีก็ การใส่สปรมปีเตียงจ้าหนึ่งทำไมในเหลือคันติกะระบกนาปานีก็ปัจจัยในครองสกัดประกาศปรมินเดดายล์มีนคลำซาโดยสกัดประกาศปรมินในเปลี่ยนมุนคือมันบานปราบคณะปะสังครูชีตถ้าตรัสเฟอเอาไว้บรรทอนุตีตุจียังนาลูกเอชเอียงกาปีปรกเหม็นบ้านในดังแทกคณะปะสังครูชีตหนึ่งปิจารณาเฟอสมัยบรองเทียบบ่าวขนงการในจำบัดขยมยมสุขอนวีโอดีพนมปิง
បាទនៅរុស្ស៊ីនេះដែរគឺក្រសួងមហាផ្ទៃបានធ្វើសន្និសីទកាសែតតេតងតំណឹងការធ្វើសម័យរបស់បកសង្គ្រោះជាតិនៅក្នុងសន្និសីទនោះតំណាងក្រសួងមហាផ្ទៃមានប្រសាសន៍ថាក្រសួងមិនទទួលស្គាល់សមាជិកភាពថ្មីរបស់គណៈបកសង្គ្រោះជាតិដែលមានលោកកឹមសុខាជាប្រធាននិងអនុប្រធានបីរូបនោះទេលោកថាបើតាមច្បាប់និងនីតិវិធីនិងវិសោធនកម្មលក្ខណៈនៃការរបស់គណៈបកនេះលោកថាគណៈបកសង្គ្រោះជាតិមិនអាចធ្វើសម័យជ្រើសរើសក្បាលម៉ាស៊ី
ແລະបោះឆ្នោតជ្រើសប្រធាននេះនៅពេលដែលចំណុចឡើងណាគាត់អនុវត្តអត់បានត្រូវទៅនឹងប្រកាសហើយទៅបំពេញនេះលក្ខខណ្ឌកាត់ដែលតំពល់ជាមួយក្រសួងហាផ្ទៃដោយឯកឧត្តមហ៊ុនបានលើកនេះទេសាយសំពើចាស់ហើយដោយសាយសំពើថ្មីតែគាត់ធ្វើសារប្រកាសនឹងគាត់ត្រូវដូចនៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងបានលើកចឹងនឹងតែខុសពីអាណត្តិនឹងសម្ដាយលើហើយគាត់ថែមមនុស្សធាននឹងបាទហើយខុសទៅនឹងអាណត្តិដែលនៅសល់វាតែជ
ដោយនៅថ្ងៃទី 12 កណៈកម្មការយកបានទទួលស្គាល់ទទួលយកការលេងលែងរបស់លោកសំរងស៊ីហើយបុគ្គលសិតជាប្រធានស្ដីទី បើសោះបើមិនលើសពី 18 ខែទេគេអត់ឲ្យធ្វើសមាទេអញ្ចឹងសមាទមិនត្រូវធ្វើបោះឆ្នោតជ្រើសរើសប្រធាននឹងទេអត់មានអត់ត្រូវទេបាទនោះគឺច្រឡឹកចលឹះនៅកន្លែងនោះដែរតឡាការរាជធានីភ្នំពេញបានសម្រេចឲ្យលោកសំរងស៊ីចាញ់ក្តីលោកហ៊ុនសែន១ករណីទៀតដែលឲ្យអតីតប្រធានបកប្រឆាំងរូបនេះជាប់ពន្ធនាគារ១ឆ្នាំ 8 ខែពាក់ព័ន្ធទៅនឹងបណ្ដឹងដែលថាលោកសំរងស៊ីបានចោទរដ្ឋាភិបាលថានៅពីក្រោយនៃអំពើឃាតក
ដោយសារតែលោកសំរាញ់ជាប់ពន្ធនាគារមួយឆ្នាំ 8 ខែនិងពិន័យជាប្រាក់ចូលរត់10លានរៀលនិងឲ្យសងជំងឺចិត្តទៅដល់លោកហ៊ុនសែន 100រៀលលុយខ្មែរពីបាត់បរិហាគេនិងញុះញង់ឲ្យបង្កអសន្តិសុខដល់សង្គម មេធាវីការពារក្តីលោកសំរាំងស៊ីគឺលោកសំសុគង់យល់ថាការសម្រេចនេះមិនមានយុត្តិធម៌សម្រាប់កូនក្តីលោកអយុត្តិធម៌ព្រោះលោកថាការសម្រេចនេះគឺធ្វើឡើងដោយគ្មានភស្តុតាងគ្រប់គ្រាន់និងមិនមានអ្វីដែលអាចបញ្ជាក់បានថាកូនក្តីរបស់ខ្លួនប្រព្រឹត្តនៅបទញុះញង់ដោយការចោទប្រកាន់នោះទេ ក្រុមចាត់អំណាចជាដែលទីយល់ឲ្យដោយសារជួនកាលមានមនុស្សមួយក្រុមហ្នឹងក៏វាអាចអាចកាត់ខ្លួនឯងថាជារដ្ឋអំណាចជាអីដែលជាតែជាការគ្រប់គ្រងអំណាចនេះដែលមិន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 
ដែលបានបញ្ជាឲ្យមន្ត្រីរដ្ឋាភិបាលនិងអង្គការសង្គមស៊ីវិលចូលរួមក្នុងការស៊ើបអង្កេតនិងដោះស្រាយបញ្ហាដែលកើតឡើងក្នុងសំណុំរឿងនេះជាបណ្ដឹងដែលគេអាចមើលឃើញគ្រប់គ្នារួចហើយពីលទ្ធផលនៃបណ្ដឹងនោះចំពោះការសម្រេចសេចក្តីនេះវិញលោកថាបើទោះបីជាតឡាការអះអាងថាខ្លួនសម្រេចដោយផ្អែកទៅលើភស្តុតាងនៅវិនិច្ឆ័យដោយត្រឹមត្រូវក៏ដោយក៏ការសម្រេចនេះត្រូវបានមជ្ឈដ្ឋានទូទៅវាតម្លៃថាគឺស្ថិតនៅ
trong sự mai cán do anh trai vợ mình vừa lấy đời xa đã vợ kết làm gì kết thân trai mặc quần thay thì tôi tới một cô xa trên nhà cô tại căn cô cả là những ai mà được đăng vô xe cho trang vô sầm nón tại cho tới chơi một cô xa trên nhà thì cả là bây xa trên nhà chúng tôi tới hay là căn này còn vô sầm nón còn vô sầm nón chưa rót được ở bàn hàng thế mà sao còn vô sầm nón cho một cô đôi con đôi cặp ta đôi đôi cầm sọc hai đôi gì mà hai chân đôi máu bị ở lò mờ mà anh chỉ biết cả mỗi đàn người đàn ông cô kết xa là lại được mà cụ bên cha phong đại tham miên mà nút bay nhẹ hai đợt rơi rót tháp bị bắn và đằng bẹp phòn tận đằng cả lực lao rồi bỏ phụ kế để cho rót tháp bị bắn than đầu bị cào cào sầm lấp lục cảm lạnh มนุษย์จำนวนใบเนี่ยนุ่งมีนหลกซำแรงซีหลกใส่ถาลันนี้นั่งหลกกิมซอกบันนั่งได้รอทับผีบาลพัดดังหลกซำแรงซีนั่งหลกใส่ถาลันนี้บันเตรียมเตี๋ยสำนองปูเกตายมวยรอยเรียลขณะได้หลกกิมซอกตระบาลหลกฮอนซานพัดดังเตรียมเตี๋ยรอโฮตัดดอลหาสมเมินดอลล่าขนมการันไนโดยขณีนี้ขยมฮอนสไลวอด
VOD Phnom Penh. But Kapi Thangai Tim of Paper and Bay Kamina, Champi Pond of Prampi, Ban Bal, Kate Prochum, Slapi, and Akamatika, some Robson Roll on Rotapi Bal, Campuchi Chen. Krunk Prochum Nokrosum said the Kenyan Heram Top Bans now a protection, Juiting on call Campuchi, Chiban Tantin. Kasana Bokosum said the Kenyan Heram got taught for Lang, but Topi's happy with Rob. Promian, when chopped on call be Campuchia, let her on call no mean toxar teeth, 3C class old Lurk Comrade. កម្ពុជាអ្នកស្រាវជ្រាវផ្នែកសេដ្ឋកិច្ចលើកឡើងថាសហភាពអឺរ៉ុបគ្រាន់តែព្រមមានដោយនេះវាមិនទាន់ប៉ះពាល់ទៅដល់វិស័យអង្គរទេដោយសារតែសហភាពអឺរ៉ុបបានកំណត់ច្បាប់ថ្មីគឺចាប់ពីខែមិថុនាឆ្នាំ2017នេះដូច្នេះរដ្ឋាភិបាលនៅមានពេលច្រើនក្នុងការជួយក្នុងការជួយដំណឹងទៅឲ្យក្រុមហ៊ុននាំអង្គរទាំងអស់ឲ្យបានដឹងដើម្បីកុំឲ្យក្រុមហ៊ុនទាំងនោះប្រើសារធាតុទាំងនោះលើកម្រិតបន្តទៀតរីកាបន្ថែមដោយក
ខណៈសហភាពអឺរ៉ុបប្រមានបញ្ឈប់នាំអង្គរពីកម្ពុជាដោយថាអង្គរនោះមានសារធាតុត្រីស៊ីក្លាសូនលើសកម្រិតនៅក្នុងកិច្ចប្រជុំគណៈកម្មាធិការសម្របសម្រួលអន្តររដ្ឋាភិបាលកម្ពុជាចិននៅខេត្តសៀមរាបកាលពីថ្ងៃទី 28 ខែមីនាឆ្នាំ 2007រដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោករៀងសៃវិសុទ្ធបានស្នើឲ្យប្រទេសចិនជួយចិញ្ចឹមអង្គរពីកម្ពុជាបន្ថែមទៀតរួមទាំងផលិតផលកសិកម្មផ្សេងទៀត កន្លងតឡុងយុរ៉ាមន្ត្រីហ៊ុនសែនសរសេរនៅលើគេហទំព័រ Facebook របស់លោកថាចិនបានប្រកាសឲ្យកម្ពុជានាំអង្គរទៅកាន់ប្រទេសចិនចំនួន 20 ម៉ឺនតោនក្នុងមួយឆ្នាំដោយមិនបង់ពន្ធតែថាចិនមិនទាន់បានទិញគ្រប់ចំនួនសន្យានៅឡើយបណ្ឌិតកសិកម្មលោកយ៉ងសង្គមាសម្ដែងការគាំទ្រដោយថាប្រសិនបើចិនបើកទីផ្សារឲ្យកម្ពុជានាំអង្គរនិងផលិតផលកសិកម្មទៅចិននោះជារឿងល្អវាអាចជួយពង្រីកទីផ្សារឲ្យកសិករបន្ថែមទៀតលោកបន្តថារដ្
ានវាគ្រាន់តែជាផ្នែកមួយនៃប្រព័ន្ធទាំងមូលណាគាត់ថាយើងមានគេក៏កំងទិញឬក៏មានទីផ្សារកាន់តែធំរីជាងល្អមើលក៏ដែរមួយទៀតធ្វើម៉េចយើងចូលទៅទីផ្សារហ្នឹងវាតាក់ទងទៅរឿងតម្លៃតាក់ទងរឿងគុណភាពអីហ្នឹងវាជាបញ្ហាផ្សេងទៀតដែលយើងត្រូវធ្វើឯក្នុងហ្នឹងគឺតាក់ទងតម្លៃផ្សេងៗតាមផ្លែយើងធ្វើម៉េចឲ្យយើងគួតចែកគេដល់ក្រុមហ៊ុនក៏ហ្នឹងអាចគួតចែកគេឲ្យគាត់យើងអាចគួតចែកមួយគេបានអាហ្នឹងគឺយើងអាចមានថាយើងអាចនាំចេញបានច្រើនហើយអញ្ចឹងវាត្រូវដោះស្រាយតាមពីបញ្ហាគុណភាពនិងបញ្ហាថ្លៃដើមការផលិតឲ្យនឹងនាំចេញដែរអ្នកស្រាវជ្រាវផ្នែកសេដ្ឋកិច្ចលោកច័ន្ទសុផលលើកឡើងដូចគ្នាដែរថាបើចិនបើកទីផ្សារកាន់តែច្រើននោះជាឱកាសល្អសម្រាប់កម្ពុជាប៉ុន្តែក៏មិនប្រកាសថាវាអាចជួយកាត់បន្ថយការធ្លាក់ចុះតម្លៃស្រូវបាននោះទេតើមិនប្រកាសទេព្រោះអ្វីវារត់ទៅតាមទីផ្សារអន្តរជាតិទាំងអស់ហើយសម្រាប់រដ្ឋកម្មពិភពលោកតម្លៃផលិតផលដែលមានទីមានពាណិជ្ជកម្មទូទាំងពិភពលោកគឺយើងមិនអាចកំណត់បានដូចជាថ្លៃអង្ករថ្លៃកស៊ូថ្លៃដំឡូងជាដើមនេះថ្លៃដីក៏យ៉ាងណាគឺរដ្ឋតាមសម្រាប់ការនៃការផ្គត់ផ្គង់លក្ខណ្ឌផ្សេងៗនៅលើទីផ្សារអន្តរជាតិទាំងមូលយើងគ្រាន់តែតាមគេទេអញ្ចឹងរឿងទីផ្សារយើងមើលមិនខិតចំណិចណាជួនលក្ខ័យជួនខោយ៉ាងណាក៏ដោយលោកថាចំពោះការប្រកាសរបស់សហភាពអឺរ៉ុបមិនឲ្យកម្ពុជាប្រើប្រាស់សារធាតុ3C Clausol លើកម្រិតមិនទាន់ធ្វើឲ្យវិស័យអង្គរនៅកម្ពុជាប្រឈមខ្វះទីផ្សារនោះទេដោយសារសហភាពអឺរ៉ុបបានកំណត់ច្បាប់ថ្មីគឺចាប់ពីខែមិថុនាឆ្នាំ2017ដូច្នេះកម្ពុជាមានពេលច្រើនដើម្បីជួនដំណឹងទៅក្រុមហ៊ុននាំអង្គរផ្សេងផ្សេងឲ្យបានដឹងបន្ទាប់ពីសហភាពអឺរ៉ុបប្រមានបញ្ឈប់ទិញអង្គរពីកម្ពុជានោះកាលពីថ្ងៃទី27ខែមីនាឆ្នាំ2017ក្រសួងកសិកម្មបានចេញលិខិតជូនដំណឹងដល់ក្រុមហ៊ុនអ្នកប្រើប្រាស់ត្រូវបញ្ឈប់ការនាំចូលគ្រប់គ្រងចែកចាយនិងប្រើប្រាស់ថ្នាំកសិកម្មដែលមានសារធាតុ 3C Clausol ខ្ញុំខណ្ឌលក្ខណា VOD ភ្នំពេញអ្នកមានចំនួនដីធ្លីក្នុងសហគមន៍នៅថ្ងៃនេះបានធ្វើពិធីបែបសាសនាដល់បណ្ដាសាអ្នកដែលយករំអ្នកដែលរំលោភយកដីពួកគេក្នុងនោះពួកគេក៏បានទាមទារឲ្យសាលារាជធានីភ្នំពេញពន្យារការដោះស្រាយសំណងឲ្យបានឆាប់ផងដែរតែទោះជាយ៉ាងណាមន្ត្រីសាលារាជធានីភ្នំពេញអះអាងថាខ្លួនកំពុងតែធ្វើកិច្ចការនេះហើយរងចាំតែបិទប្រកាសលទ្ធផលតែប៉ុណ្ណោះរីកាបន្ថែមដោយលោកខុនសុគន្ធពលរដ្ឋសហគមន៍បរិកលាមួយក្រុមថ្មីទៀតប្រមាណជាង30គ្រួសារដែលមិនទាន់ទទួលបានសំណងនៅថ្ងៃនេះប្រមូលផ្ដុំគ្នានៅមុខអគារទី9និងទី10ធ្វើពិធីដាក់បណ្ដាសាក្រុមហ៊ុនផានីមិញនិងបួងសួងឲ្យសាលារាជធានីភ្នំពេញទន់ចិត្តព្រមដោះស្រាយសំណងជូនពួកគេនៅក្នុងពិធីនោះពួកគេបាននាំគ្នាសែនព្រានតាមបែបសាសនាដោយមានមន់ស្ងោអុជធូបទៀននិងបាយអំបិលម្ទេសហើយនិយាយក្នុងន័យដាក់បណ្ដាសាថាសូមឲ្យអ្នកយកដីធ្លីរបស់ពួកគេក្តៅក្រហាយក្រហល់គ្មានសេចក្តីសុខនិងសូមឲ្យវត្ថុអាសិតជួយបន្តជិតទៅសាលារដ្ឋាភិបាលភ្នំពេញពន្យារការដោះស្រាយជូនពួកគេឲ្យបានឆាប់
ការធ្វើពិធីសែនព្រេងរបស់អ្នកភូមិនៅថ្ងៃនេះគឺមិនឃើញមានអាជ្ញាធរណាមករៀបរៀងឬហាមឃាត់ដោយពេលមុនៗនោះទេក្រោយពីធ្វើពិធីសែនព្រេងជាងកន្លះម៉ោងក្រុមពលរដ្ឋបាននាំគ្នាដើរតតថាវ៉ាមុខសាលារាជធានីភ្នំពេញបន្តទៀតដើម្បីជំរុញឲ្យស្ថាប័នមួយនេះពន្លឿនការដោះស្រាយសំណងជូនពួកគេ អ្នកនាំពាក្យសាលារាជធានីភ្នំពេញលោកមេនមាសភក្តីមានប្រសាសន៍ថាសម្រាប់ពលរដ្ឋបុរីយាឡាជាង30គ្រួសារដែលមកតវ៉ានេះគឺសាលារាជធានីភ្នំពេញកំពុងធ្វើការដោះស្រាយដោយថាសាលារាជធានីភ្នំពេញបានពិនិត្យមើលឯកសាររួចហើយរងចាំតែប័ណ្ណប្រកាសលទ្ធផលប៉ុណ្ណោះលោកបន្តថាលទ្ធផលនៃការដោះស្រាយនោះគឺមានលក្ខណៈ3ប្រភេទទី1គឺទទួលបានផ្ទះនៅភូមិដងជាមួយនឹងទឹកប្រាក់2000ដុល្លារទី2គឺទទួលបានប្រាក់សុទ្ធចំនួន3000ដុល្លារនិ
ខ្ញុំខុសសុគន្ធ VOD ភ្នំពេញ ចំពោះភាពចម្រុងចម្រាស់បញ្ហាព្រំដែនកម្ពុជាវៀតណាមគឺតំណាងរាជបព្រឆាំងពីរូបមានលោកអ៊ុំសំអាននិងលោកហុងសុខហួរដែលតែងតែរិះគន់ហៅចោទថាកម្ពុជាបាត់បង់ដីទៅវៀតណាមនោះត្រូវបានតឡាការចាប់ដាក់ពន្ធនាគាររហូតមកដល់ពេលនេះដោយឡែកអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមលោកកែមលីដែលតែងតែចុះសិក្សាពីបញ្ហាព្រំដែនឈ្មោះថាយុទ្ធនាការមួយរយរៀលត្រីនោះក៏ត្រូវឃាតករបាញ់សម្លាប់នៅកណ្ដាលថ្ងៃក្នុងរាជធ
លោកនៅនឹងនៅបានស្ដាប់បទយកការស្ដីពីមួយឆ្នាំហើយនៅតែគ្មានយុទ្ធសាស្ត្រសម្រាប់ជនរងគ្រោះក្នុងព្រឹត្តិការណ៍គប់គ្របបែកនៅមុខរដ្ឋសភា VOD ព័ត៌មានឯករាជ្យ ព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកពៅមេតា ព័ត៌មានអន្តរជាតិចាប់ផ្ដើមចេញពីអ្នកការទូតរបស់សហរដ្ឋអាមេរិកមួយរូបត្រូវបានចាប់ខ្លួនបន្ទាប់ពីមានទំនាក់ទំនងជាមួយចារកម្មរបស់ចិនអ្នកការទូតរបស់អាមេរិកម្នាក់ត្រូវបានឃាត់ខ្លួនបន្ទាប់ពីរងការចោទថាបានទទួលលុយជាច្រើននិងទទួលអំណោយពីចារកម្មរបស់ចិន ហើយនៅពេលនេះកំពុងស្ថិតនៅក្រោមការស៊ើបអង្កេតរដ្ឋាភិបាលអាមេរិកបាននិយាយថាលោកស្រីខាន់ដាស់ម៉ារីក្លំប៉ូនេអាយុ60ឆ្នាំត្រូវបានគេរកឃើញថាលោកស្រីមានទំនាក់ទំនងជាមួយបុរសជនជាតិចិនពីរនាក់ពេលដែលលោកស្រីធ្វើការជាអ្នកការទូតរបស់សហរដ្ឋអាមេរិកប្រចាំនៅក្នុងប្រទេសចិនហើយលោកស្រីត្រូវបានគេរកឃើញទៀតថាបានទទួលលុយជាថ្នូរទៅនឹងការផ្ដល់ព័ត៌មានសម្ងាត់របស់សហរដ្ឋអាមេរិក មានការចោទទៀតថាលោកស្រីបានទទួលលុយនិងទូរស័ព្ទiPhoneសម្រាប់ប្រើផ្ទាល់ខ្លួនប៉ុន្តែលុយទាំងនោះត្រូវបានបញ្ជូនទៅឲ្យបុរសម្នាក់ដែលមានអត្តសញ្ញាណមិនច្បាស់លាស់ដែលមានអាយុតិចជាងលោកស្រីជាងពាក់កណ្ដាលហើយធ្លាប់រស់នៅជាមួយលោកស្រីនៅទីក្រុងប៉េកាំងនិងនៅទីក្រុងសៀងហៃទៀតផងទោះយ៉ាងណាជំវិញព័ត៌មាននេះមិនទាន់មានប្រតិកម្មពីរដ្ឋអំណាចទីក្រុងប៉េកាំងយ៉ាងណានៅឡើយទេ ព័ត៌មានមួយទៀតតកតងទៅនឹងមេដឹកនាំចលនាបាតកម្ម
នៅដែនដីហុងកុងកាលពីឆ្នាំ2009ត្រូវបានតុលាការចោទប្រកាន់ចំនួន9នាក់មេដឹកនាំ9នាក់ដែលបានទាមទារឲ្យមានការជ្រើសរើសមេដឹកនាំតាមបែបប្រជាធិបតេយ្យកាលពីឆ្នាំ2009ត្រូវបានបង្ហាញមុខនៅតុលាការនៅថ្ងៃប្រហស្សនេះបន្ទាប់ពីមានការកោះហៅដែលមានការភ្ញាក់ផ្អើលមួយចោទប្រកាន់ពាក់ព័ន្ធទៅនឹងការកាន់កាប់ផ្លូវនៅក្នុងទីក្រុងអស់រយៈពេលជាច្រើនខែអ្នកទាំង9នាក់នោះត្រូវបានចោទប្រកាន់កាលពីថ្ងៃច័ន្ទដើមសប
ដែនដីហុងកុងគឺលោកស្រីខារីរ៉ាំការជ្រើសរើសមេដឹកនាំថ្មីនាំឲ្យក្រុមអ្នកតវ៉ាទាមទារឲ្យមានការគ្រប់គ្រងតាមបែបប្រជាធិបតេយ្យកាន់តែមានការព្រួយបារម្ភខ្លាំងឡើងក្រោយពេលដែលមេដឹកនាំថ្មីដែលទើបជ្រើសរើសរូបនេះបានប្រកាសបដិញ្ញាថាចំណុចប្រឆាងរវាងដែនដីហុងកុងនិងរដ្ឋអំណាចទីក្រុងប៉េកាំងត្រូវបញ្ចប់និងធ្វើឲ្យសង្គមមានការរួបរួមគ្នា មេដឹកនាំតវ៉ាដែលត្រូវបានចោទប្រកាន់ទាំង9នោះក៏រួមមានទាំងឈ្មោះបេនីតៃនិងចាន់គីមែនជាអ្នកសកម្មក្នុងការតវ៉ាហើយពួកគេដើរចូលក្នុងតុលាការទាំងទឹកមុខញញឹមហើយចាប់ដៃជាមួយអ្នកគ្រប់គ្រងរອບសិបអ្នកដែលអ្នកខ្លះមានកាន់ឆ័ត្រពណ៌លឿងជាសញ្ញានៃចលនាតវ៉ាកាលពីឆ្នាំ2014ទៀតផង ចំណែកព័ត៌មានអន្តរជាតិចុងក្រោយតកតងទៅនឹងប្រទេសទូគីបញ្ចប់ប្រតិបត្តិការយោធានៅភាគខាងជើងនៃប្រទេសស៊ីរីទូគីកាលពីថ្ងៃពុធម្សិលមិញបានប្រកាសបញ្ចប់ប្រតិបត្តិការយោធានៅភាគខាងជើងនៃប្រទេសស៊ីរីហើយមិនបានបញ្ជាក់ថាតើត្រូវដកកងទ័ពចេញពីប្រទេសជិតខាងរបស់ខ្លួនមួយនេះឬត្រូវប្រតិបត្តិការបន្តទៀតនោះទេទីប្រឹក្សាជាន់ខ្ពស់សន្តិសុខជាតិរបស់ទូគីបានចេញសេចក្តីថ្លែងការណ៍បញ្ជាក់ថា យុទ្ធនាការកន្លះឆ្នាំកន្លងទៅនេះនៅក្នុងប្រទេសស៊ីរីត្រូវបានបញ្ចប់ដោយទទួលបានជោគជ័យត្រចះត្រចង់នាយករដ្ឋមន្ត្រីរបស់ទូគីលោកប៊ីណាលីបានថ្លែងថាប្រតិបត្តិការយោធានោះគឺបានបញ្ចប់ប៉ុន្តែមិនទាន់សម្រេចថានឹងត្រូវដកកងទ័ពឬត្រូវធ្វើប្រតិបត្តិការជាថ្មីទៀតនោះទេនេះបើតាមទីភ្នាក់ងារសារព័ត៌មាន AFP កាលពីខែសីហាឆ្នាំមុនទូគីបានបើកប្រតិបត្តិការយោធានៅភាគខាងជើងនៃប្រទេសស៊ីរីដែលគោលដៅវាយប្រហារទៅលើពួករដ្ឋអ៊ីស្លាមនិងពួកឧទាមខឺតចាប់តាំងពីប្រតិបត្តិការមកទូគីបានបដោតសំខាន់ទៅលើពួកបាសបោនៅតាមទីក្រុងជាច្រើនដូចជានៅទីក្រុងយ៉ារ៉ាប៊ូលឺសក្រុងអារ៉ៃក្រុងដាប៊ីនិងក្រុងចុងក្រោយគឺក្រុងអាបេបនៅក្នុងប្រតិបត្តិការនេះពួកយោធារបស់ទូគី ប្រឈមមុខយ៉ាងខ្លាំងជាមួយសត្រូវជាពួករដ្ឋអ៊ីស្លាមនិងពួកក្រុមឧទ្ទាមក្រុមខឺតលោកអ្នកអាចស្ដាប់ឬអានព័ត៌មាន VOD ឡើងវិញតាមរយៈគេហទំព័រ www.vodhotnews.com កាលពីថ្ងៃទី30ខែមីនាឆ្នាំ2017លោកសំរងស៊ីបានដឹកនាំក្បួនបាតកកមកដល់ចិត្តមន្ទីររដ្ឋសភាត្រៀមនឹងដាក់ញត្តិទាមទារឲ្យកែតម្រង់តុលាការនៅគ្រានោះមានជនមិនស្គាល់មុខបានបានគប់គ្របបែកចំនួន4គ្រាប់ចូលទៅក្នុងវងបាតកកបង្កឲ្យអ្នកតវ៉ាចំនួន20នាក់បានស្លាប់និងជាង100នាក់ទៀតរងរបួសរួមទាំងលោកសំរងស៊ីផងដែរក្រុមគ្រួសារជនរងគ្រោះនិងគណៈបកប្រឆាំងតែងតែធ្វើពិធីបែបសាសនាដើម្បីរំលឹក សំឡេងក្របបែកបានផ្ទុះឡើងនៅមុខរដ្ឋសភាកាលពីម្ភៃឆ្នាំមុនបានបណ្ដាលឲ្យក្រុមបាតកកចិត្តម្ភៃអ្នកស្លាប់និងជាង100អ្នកទៀតរងរបួសនៅគ្រាដែលលោកសំរងស៊ីដឹកនាំធ្វើបាតកម្មទាមទារអរដ្ឋាភិបាលធ្វើកំណែតម្រង់ប្រព័ន្ធតុលាការម្ភៃឆ្នាំក្រោយព្រឹត្តិការណ៍នោះក្រុមគ្រួសារជនរងគ្រោះនិងគណៈបកប្រឆាំងតែងតែធ្វើពិធីបែបសាសនាដើម្បីគោរពវិញ្ញាណក្ខន្ធដល់អ្នកស្លាប់ដែលគេចាត់ទុកថាជាអ
ក្រុមសាច់ញាតិរបស់អ្នកស្លាប់និងអ្នករងរបួសនៅមុខអតីតរដ្ឋសភាមិនមានជំនឿថារដ្ឋាភិបាលអាចវេចមុខរកឃាតករដែលបោកក្របបែកលើក្រុមបាតកោកាលពីអតីតកម្មករោងចក្របានរៀបរាប់ថាគាត់បានរងរបួសជើងដៃខ្លួនហើយបងប្អូនគាត់ផ្សេងទៀតបានស្លាប់ក្នុងព្រឹត្តិការណ៍គប់ក្របបែកកាលពីឆ្នាំ1960នៅមុខរដ្ឋសភាគាត់បានប្រាប់អ្នកសារព័ត៌មានបន្ទាប់ពីបញ្ចប់ពិធីរំលឹកខួបនៅព្រឹកថ្ងៃប្រហស្សនេះថាកាលពី27ឆ្នាំមុនឃាតករបានគប់ក្របបែកនៅមុខរដ្ឋសភាបណ្ដាលឲ្យសាច់ញាតិគាត់ស្លាប់ដោយអយុត្តិធម៌អ្នកស្រីថារហូតមកដល់ឆ្នាំ2017យុត្តិធម៌មិនទាន់មានពលិស
nấu ta lò lại sọc đai là hô. Hôm nay mọi ngày trong ban giờ tôi thọ đai nó ta rột khơi, giờ tôi thọ nấu ngày từng rột khơi mình khơi nhưng mà đang đi ta. Nè sợi poli ban này đang tiệt tha, ban to pi rong rập bú, rồi giặc pi mà phải chăn con long từ ní, quát miên sọc pi mình lõ, rồi hốt đòn bắt bằng càng nghĩa, khi nãy ban chụp bón con pro mình nhé, thưa cà rung chát, rốt prạ chân chấm cù sa. ទឹកភ្នែកឆោកកាត់លើថ្ពាល់អ្នកស្រីខូនសំម្ដាយបង្កើតរបស់អ្នកស្រីយងស្រីដែលស្លាប់ក្នុងហេតុការណ៍គប់ក្របបែកមុខរដ្ឋសភាបានរៀបរាប់ថាកូនគាត់ស្លាប់ទៅបានបន្សល់ទុកចៅ5នាក់ឲ្យគាត់មើលថែរក្សានិងរស់ក្នុងស្ថានភាពក្រលំបាកក្នុងរយៈពេល20ឆ្នាំមកហើយអ្នកស្រីថាគាត់នៅតែអាឡោះអាល័យកូនស្រីរបស់គាត់ដោយថាកាលពីកូននៅរស់ជាអ្នករកប្រាក់បុព្វគុណក្នុងគ្រួសារផងដែរ ខ្ញុំដល់កន្លងធោះបងខ្ញុំណាមានស្អីបន្តិចក៏យកតាដល់ម្ដាយមានអីបន្តិចក៏យកឲ្យម្ដាយដែរសំបីតាធ្វើការមួយខែមួយ២រៀលណាយកសំតា២រៀលទេតែជំនាន់នោះសំម៉ែតា២រៀលឯងម៉ែខ្ញុំសំ២រៀលហើយឲ្យថ្លៃម៉ូតូគេ២រៀលឲ្យម៉ែចាត់ចែកចាត់ចែកទិញក៏ទិញអីហូបទៅ ពួកខ្ញុំវាអត់ខ្ញុំក្រណាកូនប្រុសម្ដាយអើយយ៉ាងណាក៏ដោយសាច់ញាតិអ្នករងគ្រោះនៅតែទទូចទៅស្ថាប័នពាក់ព័ន្ធជាពិសេសស្ថាប័នអន្តរជាតិជួយរកយុត្តិធម៌ឲ្យជនរងគ្រោះក្នុងព្រឹត្តិការណ៍គប់ក្របបែកនោះផងដែរដោយថាម២០ឆ្នាំកន្លងទៅរដ្ឋាភិបាលមិនទាន់វេកមុខរកឃាតករមកផ្ដន្ទាទោសនៅឡើយលោកយងមុត ត្រូវជាឪពុកបង្កើតរបស់អ្នកស្រីយ៉ងសុកនៅដែលបានស្លាប់ក្នុងហេតុការណ៍គប់ក្របបែកនោះលោកបានបង្ហាញការងឿងឆ្ងល់ចំពោះចំណាត់ការរបស់រដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធថា 20 ឆ្នាំកន្លងទៅនៅតែមិនទាន់វេកមុខឃាតករមកផ្ដន្ទាទោសលោកថាមានតែអន្តរជាតិទេដែលអាចជួយរកយុត្តិធម៌ឲ្យកូនរបស់គាត់បានបើថាខាងនេះរដ្ឋាភិបាលនេះសូមអន្តរជាតិជួយធ្វើយុត្តិធម៌ឲ្យអ្នកបាតកោអហិង្សានេះ ដើម្បីឲ្យវិញ្ញាណខណ្ឌកូនទាំងអស់ឲ្យបានអស់ចិត្តអ្នកស្រីសំដនិតត្រូវជាកូនរបស់លោកសំណារិនដែលស្លាប់ក្នុងព្រឹត្តិការណ៍គប់ក្របបែកនោះបានឲ្យដឹងដែរថាគាត់មិនមានជំនឿថារដ្ឋាភិបាលអាចរកឃាតករមកផ្ដន្ទាទោសបាននោះទេគណៈអង្គភាពឃាតកម្មនេះមានរយៈពេលម្ភៃឆ្នាំនៅតែមិនមានតម្រុយនៅឡើយយ៉ាងណាក៏ដោយអ្នកស្រីថាយុត្តិធម៌អាចនឹងកើតមាន ដរាបណាមានការផ្លាស់ប្ដូរមេដឹកនាំប្រទេសថ្មីប៉ុន្តែគាត់ទៀមទាឲ្យរដ្ឋាភិបាលដោះស្រាយឲ្យគឺអត់អាចមានឃើញរដ្ឋធម៌បាននេះយើងទៀមទាតាំងពីមួយឆ្នាំតទៅមួយឆ្នាំមួយឆ្នាំតទៅមួយឆ្នាំបន្តរហូតមក20ឆ្នាំហើយមិនមែនតិចណាអូនតែចេះតែទៅមុខរហូតអត់មានឃើញយុទ្ធធម៌កន្លែងណាហ្មងបើសិនជាយើងអាចផ្លាស់ប្ដូរបានអានឹងប្រហែលជាអាចមាន ការពីថ្ងៃទី30ខែមីនាឆ្នាំ1906កែសប្រាំពីរលោកសំរងស៊ីបានដឹកនាំក្បួនបាតកោមកដល់ជិតមន្ទីររដ្ឋសភាត្រៀមនឹងដាក់ញត្តិពេលនោះមានជនមិនស្គាល់មុខបានគប់ក្របបែកដៃចំនួន4គ្រាប់ចូលក្នុងវងបាតកោបង្កឲ្យអ្នកតវ៉ាជិត20អ្នកស្លាប់និងជាង100អ្នកផ្សេងទៀតបានរងរបួសរួមទាំងលោកសំរងស៊ីផងដែរ នៅពេលរំលឹកព្រឹត្តិការណ៍នៅឆ្នាំនេះអតីតប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីបានកំពុងនិរទេសខ្លួនបានថ្លែងតាមវីដេអូខនហ្វ្រិនពីក្រៅប្រទេសមកថាលោកនៅតែចាត់ទុកថាការសម្លាប់ក្រុមអ្នកតវ៉ាទាំងនោះគឺជាប្រវត្តិសាស្ត្រ
ដែលមានសមត្ថភាពក្នុងការជំរុញឲ្យមានកម្លាំងទ្រង់រត់លោកសំរងស៊ីបានបញ្ញាចិត្តថានឹងស្វែងរកយុតិធធម៌ជូនជនរងគ្រោះនៅមុខរដ្ឋសភាកាលពីម្ភៃឆ្នាំមុនដោយលោកប្រៀបធៀបករណីនេះ ទៅអ្នកទោះដែលសម្លាប់មនុស្សនៅសម័យខ្មែរក្រហមដូចគ្នាដែរការដាច់ងាចិត្តរបស់ខ្ញុំស្វែងរកយុតិធធម៌ជូនជនរងគ្រោះនិងគ្រួសារជនរងគ្រោះឲ្យទាល់តែបានគំនិតថា 25 ធ្លាប់បានបង្ហាញឈ្មោះជនជាប់សង្ស័យរួចហើយក៏ដោយខ្ញុំណែសុភិត VOD ភ្នំពេញលោកអ្នកអាចផ្ដល់ព័ត៌មានមកកាន់ លោកណានីងជាទីមេត្រីមុននឹងបញ្ចប់កម្មវិធីព័ត៌មានពេលល្ងាចរបស់ ខួប20ឆ្នាំនៃព្រឹត្តិការណ៍បោកគ្រាប់បែកមុខមន្ត្រីរដ្ឋសភាធ្វើឡើងនៅថ្ងៃប្រហ័សនេះមេដឹកនាំបកប្រឆាំងទាំងលោកកឹមសុខានិងលោកអេងឆៃអៀងបង្ហាញចំហថាក្បាលម៉ាស៊ីនដឹកនាំថ្មីរបស់ពួកគេនឹងគ្មានបញ្ហាបាទតកតងជាមួយនឹងករណីនេះដែរលោកប្រាក់សំអឿននៅក្នុងសន្និសីទកសែតនៅក្រសួងហាផ្ទៃដែលជាអគ្គនាយករដ្ឋបាលក្រសួងហាផ្ទៃមានប្រសាសន៍ថាក្រសួងមិនទទួលស្គាល់ សមាជិកភាពថ្មីរបស់គណៈបកសង្គ្រោះជាតិដែលមានលោកកឹមសុខាជាប្រធាននិងអនុប្រធានបីរូបនោះទេដោយលោកថាបើតាមច្បាប់និងវិសោធនកម្មលក្ខណ្ឌនៃការរបស់បកនេះលោកថាគណៈបកសង្គ្រោះជាតិមិនអាចធ្វើសមាជិករើសក្បាលម៉ាស៊ីនតាមរូបមន្តប្រធានមួយអនុប្រធានបីបានទេគឺអាចបានត្រឹមប្រធានស្ដីទី1និងអនុប្រធានមួយរូបជាចំនួន9ប៉ុណ្ណោះ បាទលោកអ្នកស្ដាប់ជាទីមេត្រីតុលាការរាជធានីភ្នំពេញបានសម្រេចឲ្យលោកសំរងស៊ីចាញ់ក្តីលោកហ៊ុនសែនមួយករណីទៀតដោយឲ្យអតីតប្រធានបកប្រឆាំងរូបនោះជាប់ពន្ធនាគារមួយឆ្នាំ8ខែពាក់ព័ន្ធទៅនឹងបណ្ដឹងដែលថាលោកសំរងស៊ីបានចោទរដ្ឋាភិបាលថានៅពីក្រោយនៃអំពើឃាតកម្មលើលោកបណ្ឌិតកែមលី បាទកាលពីថ្ងៃទី28ខែមីនាឆ្នាំ2017កម្ពុជាបានបើកកិច្ចប្រជុំស្ដីពីគណៈកម្មាធិការសម្រាប់សម្រួលអន្តររដ្ឋាភិបាលកម្ពុជាចិននៅក្នុងកិច្ចកម្ពុជាចិននៅក្នុងកិច្ចប្រជុំនោះក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានស្នើឲ្យប្រទេសចិនជួយទិញអង្គការកម្ពុជាបន្ថែមទៀតការស្នើរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុធ្វើឡើងបន្ទាប់ពីសហភាពអឺរ៉ុបព្រមមានបញ្ឈប់ទិញអង្គការពីកម្ពុជាដោយថាអង្គការនោះមាន
ដែលបានប៉ះពាល់ទៅដល់វិស័យអង្គរទេដោយសារសហភាពអឺរ៉ុបមានបានកំណត់ច្បាប់ថ្មីគឺការពីគឺចាប់ផ្ដើមនៅខែមិថុនាឆ្នាំ2017ដូច្នេះរដ្ឋាភិបាលនៅមានពេលច្រើនក្នុងការជួយដំណឹងទៅឲ្យក្រុមហ៊ុនអង្គរទាំងអស់ឲ្យបានដឹងដើម្បីកុំឲ្យក្រុមហ៊ុនទាំងនោះប្រើសារធាតុនោះលើសកម្រិតបន្តទៀតបាទនៅថ្ងៃនេះដែរអ្នកមានចំនួនដីធ្លីក្នុងសហគមន៍បានធ្វើ វិធីបាសាសនាដែលបណ្ដាសាអ្នកដែលរំលោភយកដីពួកគេក្នុងនោះពួកគេក៏បានទាមទារឲ្យសាលារដ្ឋាភិបាលភ្នំពេញពន្យល់ការដោះស្រាយសំណងឲ្យបានឆាប់ផងដែរទៅទីជាយ៉ាងណាមន្ត្រីសាលារដ្ឋាភិបាលភ្នំពេញអះអាងថាខ្លួនកំពុងតែធ្វើកិច្ចការនេះហើយរងចាំតែបិទប្រកាសលទ្ធផលតែប៉ុណ្ណោះអគ្គមេបញ្ជាការកងយុទ្ធពលខេមរៈភូមិន្ទព្រមមានចាត់វិធានការចាប់អ្នកដែលចោទប្រកាន់ដោយមិនមានភស្តុតាងថារដ្ឋាភិបាលកាត់ទឹកដីឲ្យវ
ដោយសាររដ្ឋាភិបាលកាត់ទឹកដីឲ្យវៀតណាមនោះនឹងត្រូវចាប់ដាក់ពន្ធនាគារព្រោះថាប្រលោកថាបច្ចុប្បន្នរដ្ឋាភិបាលកំពុងខិតខំបោះបង្គោលព្រំដែនដើម្បីបង្កភាពងាយស្រួលដល់មនុស្សចំនួនក្រោយ បាទលោកនាងអ្នកស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ដែលបានផ្សាយជូនលោកនាងស្ដាប់នៅពេលនេះចាប់តាំងពីនេះខ្ញុំបាទហ៊ុនសេរីវត្តនិងអ្នកបញ្ជាម៉ាស៊ីនផ្សាយរួមទាំងសាករីសូមអរគុណសូមជម្រាបលា